បងប្អូនធ្លាប់ឆ្ងល់អត់ថាមូលហេតុអ្វីទើបបានជាកប៉ាល់ដឹកទំនិញខ្នាតធំធំភាគច្រើនគឺគេចូលចិត្តលាបថ្នាំពណ៌ក្រហមខ្លាំងម្ល៉េះដោយយើងសង្កេតឃើញថាកប៉ាល់ខ្នាតធំ10គ្រឿងគឺ8គ្រឿងទៅហើយដែលបានលាបពណ៌ក្រហមនៅផ្នែកខាងក្រោមឬក៏ពណ៌ឈាមជ្រូកត្រង់ចំណុចមួយនេះខ្ញុំជឿថាបងប្អូនមួយចំនួនដែលមានជំនឿច្បាស់ជាគិតថាការដែលលាបពណ៌ក្រហមនៅខាងក្រោមកប៉ាល់វាគឺជាការលើករឿសីព្រោះពណ៌ក្រហមគឺជាពណ៌ដែលខ្ពស់ត្រដែតពណ៌នំលាបសំណាងហើយជួយប្រឆាំងជាមួយនឹងធាតុអាក្រក់ដែលចង់មកបៀតបៀនកប៉ាល់ខណៈពេលដែលកំពុងធ្វើដំណើរនៅលើផ្ទៃមហាសមុទ្រហើយច្បាស់ណាស់ការយល់ឃើញបែបនេះគឺវាមិនខុសនោះឡើយព្រោះចាស់ចាស់ចំនួនមុនគឺគាត់តែងតែគិតបែបនេះពិតមែនជាពិសេសគឺកប៉ាល់ខ្នាតធំដែលជាកម្មសិទ្ធិរបស់ប្រទេសមួយចំនួនដែលពោពេញទៅដោយជំនឿដូចជាប្រទេសថៃកម្ពុជាឥណ្ឌូនេស៊ីឥណ្ឌាអីជាដើមតែបងប្អូនដឹងអត់ថាការដែលលាបថ្នាំពណ៌ក្រហមបែបនេះគឺវាមានគុណប្រយោជន៍លើសពីជំនឿដែលយើងបានគិតនឹងទៅទៀតបើគិតតាមបែបវិទ្យាសាស្ត្រថ្នាំពណ៌ក្រហមគឺត្រូវបានគេរកឃើញថានៅពេលដែលយើងយកវាទៅប្រើលើឧស្សាហកម្មការលាបថ្នាំពណ៌កប៉ាល់គឺវាមានគុណប្រយោជន៍ជាងពណ៌ផ្សេងៗទាំងអស់ដោយសារតែវាមានការលាយបញ្ចូលគ្នារបស់សារធាតុគីមី2ប្រភេទទី1គឺសារធាតុ anti fouling ទី2គឺ anti fouling ដោយសារធាតុគីមីទាំងពីរប្រភេទនេះវាមានមុខងារសំខាន់ក្នុងការជួយទប់ស្កាត់ពញាពេលការកកតោងរបស់មេរោគ plankton និងច្រេះស្នឹមដែលចង់មកកកតោងនៅតាមបាតកប៉ាល់ក្រៅពីនេះពណ៌ក្រហមថែមទាំងអាចជួយឲ្យលបងជាងជាងដែលនៅប្រចាំការលើកប៉ាល់ងាយស្រួលក្នុងការមើលឃើញចំណុចដែលរងការខូចខាតនៅផ្នែកខាងក្រោមកប៉ាល់បានយ៉ាងល្អទៀតផងហើយនេះឯងជាហេតុផលដ៏ធំបំផុតដែលធ្វើឲ្យកប៉ាល់ដឹកទំនិញខ្នាតធំភាគច្រើនត្រូវបានគេសម្រេចចិត្តជ្រើសរើសការលាបថ្នាំពណ៌ក្រហមជាជម្រើសទី1អរគុណដែលមើលដល់ចប់ចូលចិត្តការចែករំលែកចំណេះដឹងល្អៗ កុំភ្លេចចុច like និង share ម្នាក់មួយផងដោយវីដេអូមួយនេះគឺ sponsor ដោយ Brand Silic